បាទសួស្តីគុំបងប្អូនវិលជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីវិញ្ញាសាអង់គ្លេសហើយថ្ងៃនេះគឺយើងសិក្សាទៅលើការសួរនិងឆ្លើយសំណួរផ្សេងៗទាក់ទងសកម្មភាពដែលទាក់ទងជាមួយនឹងថ្ងៃណាការប្រើប្រាស់ថ្ងៃ Ask and answer about the actions with the days មុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីៗនៅពេលដែលខ្ញុំផុសនៅពេលក្រោយចឹងថ្ងៃមានន័យខ្លះមាន Monday ថ្ងៃច័ន្ទ Tuesday ថ្ងៃអង្គារ Wednesday ថ្ងៃពុធ Thursday ថ្ងៃព្រហស្បតិ៍ Friday ថ្ងៃសុក្រ Saturday ថ្ងៃសៅរ៍ Sunday ថ្ងៃអាទិត្យអូខេអញ្ចឹងយើងមាន7ថ្ងៃ There are 7 days a week តោះឥឡូវយើងចូលមេរៀនយើងអញ្ចឹងសំណួរទី1ដែលបងប្អូនគួរតែសួរ What do you do on តើអ្នកធ្វើអ្វីនៅថ្ងៃកន្លែង bla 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 នេះកន្លែង dot នេះចុចនេះបងប្អូនត្រូវដាក់ថ្ងៃនេះថ្ងៃអីដាក់មកណាអញ្ចឹង what do you do តើអ្នកធ្វើអ្វី on នៅថ្ងៃអញ្ចឹងកាលណាតេតងជាមួយថ្ងៃគេប្រើជាមួយនឹងពាក្យ on គេអត់មានប្រើ in ឬក៏ at ទេណាបងប្អូន on នេះគេណែ what do you do on Mondays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃច័ន្ទអញ្ចឹងកាលណា Monday មានបន្ថែម s ពីក្រោយអញ្ចឹងគឺមានន័យថារៀងរាល់ថ្ងៃច័ន្ទមិនថ្ងៃច័ន្ទមួយទេណារៀងរាល់ថ្ងៃច័ន្ទអញ្ចឹង what do you do on Mondays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃច័ន្ទនេះគឺរបៀបនៃការសួរសំណួរណាបងប្អូន what do you do on Wednesdays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃពុធឃើញគេសរសេរមាន s ទាំងអស់អញ្ចឹងគឺគេសំដៅលើរៀងរាល់ថ្ងៃច័ន្ទរៀងរាល់ថ្ងៃអង្គាររៀងរាល់ថ្ងៃពុធណាwhat do you do on Thursdays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃព្រហស្បតិ៍what do you do on Fridays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃសុក្រ What do you do on Saturdays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃសៅរ៍ What do you do on Sundays តើអ្នកធ្វើអ្វីនៅរៀងរាល់ថ្ងៃអាទិត្យអូខេអញ្ចឹងសិតតែមានឯទាំងអស់អញ្ចឹងសំដៅលើរៀងរាល់ណា I never ចុច on Mondays ខ្ញុំមិនដែលធ្វើអីមួយនៅថ្ងៃច័ន្ទអញ្ចឹងណាអញ្ចឹងកន្លែងនេះទាក់ទងជាមួយនឹងសកម្មភាពដែលបងប្អូនត្រូវដាក់ណាមិនដែលធ្វើអីបងប្អូនដាក់មកអូខេឧទាហរណ៍ថា I never ខ្ញុំមិនដែលអី go to market ខ្ញុំមិនដែលទៅផ្សារ on Mondays អញ្ចឹងណា I always ខ្ញុំជានិច្ចកាលចុចធ្វើអី on Mondays នៅថ្ងៃច័ន្ទអញ្ចឹងទៅណានៅរៀងរាល់ថ្ងៃច័ន្ទមក I sometimes ខ្ញុំពេលខ្លះ bla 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 on Mondays ធ្វើអីនៅរៀងរាល់ថ្ងៃច័ន្ទ I usually ខ្ញុំជាធម្មតាចុច on Mondays នៅរៀងរាល់ថ្ងៃច័ន្ទ I go to the movie on Sundays I go to the movie on Sunday ខ្ញុំទៅមើលកុននៅរៀងរាល់ថ្ងៃអាទិត្យអញ្ចឹងពាក្យ movie នឹងភាពយន្តឬក៏កុនរឿងអញ្ចឹងពាក្យ go to the movie មានន័យទៅមើលរឿងទៅមើលកុន on Sundays នៅរៀងរាល់ថ្ងៃអាទិត្យ I always go to school on Mondays ខ្ញុំជានិច្ចកាលទៅសាលានៅរៀងរាល់ថ្ងៃច័ន្ទអញ្ចឹង always មានន័យថាជានិច្ចកាល go to school ទៅសាលា on Mondays រៀងរាល់ថ្ងៃច័ន្ទ I sometimes go swimming with my father on Tuesday I sometimes ខ្ញុំពេលខ្លះទៅហែលទឹក go swimming ទៅហែលទឹក with my father ជាមួយនឹងឪពុករបស់ខ្ញុំ on Tuesdays នៅរៀងរាល់ថ្ងៃអង្គារ I usually ខ្ញុំជាធម្មតា visit my relatives on Sundays ទៅលេងនឹងសាច់ញាតិរបស់ខ្ញុំនៅថ្ងៃអាទិត្យអូខេអញ្ចឹងពាក្យ relatives សាច់ញាតិហើយពាក្យ visit នឹងទៅលេងI usually ខ្ញុំជាធម្មតា visit my relatives ទៅលេងសាច់ញាតិរបស់ខ្ញុំ on Sunday នៅថ្ងៃអាទិត្យ I never watch TV on Wednesday evening ខ្ញុំមិនដែលមើលទូរទស្សន៍ទេនៅយប់ថ្ងៃពុធឬក៏នៅល្ងាចថ្ងៃពុធ How often do you ចុចតើញឹកញាប់ប៉ុណ្ណាដែលអ្នកធ្វើអីមួយមកណាអញ្ចឹង how often តើញឹកញាប់ប៉ុណ្ណា do you ដែលអ្នកឥឡូវយើងមើលសន្ទនាទី1 A គេសួរថាម៉េច How often do you eat fast food តើញឹកញាប់ប៉ុណ្ណាដែលអ្នកញ៉ាំ fast food នេះគឺអាហារខ្ចប់ស្រាប់ណាអាហារស្រាប់អញ្ចឹងគឺការដែលគេសួរពី how often នេះគេចង់ដឹងពីញឹកញាប់ភាពញឹកញាប់ប៉ុណ្ណា I sometimes eat fast food ខ្ញុំពេលខ្លះញ៉ាំ fast food មានន័យថាញ៉ាំអាហារសមុទ្រញ៉ាំអាហារលឿនអាហាររហ័សហ្នឹងដូចជា hamburger pizza អីហ្នឹងដែលគេធ្វើស្រាប់មកហ្នឹងក៏ទិញទៅបានញ៉ាំមកហ្នឹង How often do you go to school How often do you go to school តើញឹកញាប់ប៉ុណ្ណាដែលអ្នកទៅសាលារៀន I usually go to school ខ្ញុំជាធម្មតាទៅសាលារៀនអញ្ចឹងពាក្យ usually ហ្នឹងគឺមានន័យថាជាធម្មតា
ការណាគេប្រើពាក្យ usually ហ្នឹងគឺវាញឹកញាប់ហើយណាបងប្អូន How often do you go to the dentist តើញឹកញាប់ប៉ុណ្ណាដែលអ្នកទៅពេទ្យធ្មេញអញ្ចឹងពាក្យ dentist ពេទ្យធ្មេញណាអញ្ចឹង how often ញឹកញាប់ប៉ុណ្ណា do you go to the dentist ដែលអ្នកទៅពេទ្យធ្មេញ I rarely go to the dentist ខ្ញុំកម្រអញ្ចឹងពាក្យ rarely ហ្នឹងកម្រខ្ញុំកម្រទៅពេទ្យធ្មេញ How often do you watch movie តើញឹកញាប់ប៉ុណ្ណាដែលអ្នកមើលភាពយន្តណាអញ្ចឹងពាក្យ how often ញឹកញាប់ប៉ុណ្ណា do you watch movie ដែលអ្នកមើលភាពយន្ត I always watch movies ខ្ញុំជានិច្ចកាលមើលភាពយន្តអូខេអញ្ចឹង always watch movie What days do you go to school What days តើថ្ងៃអ្វី do you go to school ដែលអ្នកទៅសាលាអញ្ចឹងមានន័យថាតើអ្នកទៅសាលាថ្ងៃអីខ្លះណាកាលណា day មានអីអញ្ចឹងថ្ងៃអីខ្លះ What days តើថ្ងៃអ្វីខ្លះ do you go to school I go to school ខ្ញុំទៅសាលា from Monday to Friday ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ How often do you go to the police station How often តើញឹកញាប់ប៉ុណ្ណាដែលអ្នកទៅប៉ុស្តិ៍ប៉ូលីសអញ្ចឹងពាក្យ police station គឺប៉ុស្តិ៍ប៉ូលីស I never go to the police station ខ្ញុំមិនដែលទៅប៉ុស្តិ៍ប៉ូលីសនោះទេ When do you go to market When do you go to market តើអ្នកទៅផ្សារនៅពេលណាអញ្ចឹងកាលណាគេប្រើពាក្យ when ហ្នឹងពេលណាណាគេចង់ដឹងពីពេលវេលា I usually go to market on Saturday evening I usually ខ្ញុំជាធម្មតា go to market ទៅផ្សារ on Saturday evening នៅល្ងាចថ្ងៃសៅរ៍ Have you ever gone to the cinema Have you ever gone to the cinema តើអ្នកធ្លាប់បានទៅមើលកុនទេអញ្ចឹងពាក្យ Have you ever gone ហ្នឹងប្រែថាតើអ្នកធ្លាប់បានទៅធ្វើមួយណាអញ្ចឹងពាក្យ Have you ever ហ្នឹងបូកជាមួយ verb កន្លងទី3តើអ្នកធ្លាប់បើពាក្យហ្នឹង gone ហ្នឹងទៅបានទៅ to the cinema ទៅមើលកុនទេ Yes I have បាទខ្ញុំធ្លាប់បានទៅ But rarely ប៉ុន្តែកម្រអញ្ចឹងពាក្យ rarely ហ្នឹងប្រែកម្រ Where do you usually meet your friends Where តើកន្លែងណា do you usually ដែលអ្នកជាធម្មតា meet your friends ជួបមិត្តភ័ក្តិរបស់អ្នកអូខេចឹងគេចង់ថាតើជាធម្មតាអ្នកជួបមិត្តភ័ក្តិរបស់អ្នកនៅកន្លែងណា I often meet them in the internet cafe ខ្ញុំជាញឹកញាប់ជួបពួកគេនៅក្នុងហាង internet cafe ណា in the internet cafe គឺហាងកាហ្វេ internet គេឈ្មោះហាងកាហ្វេ internet ណា What kind of view do you like What kind of view do you like តើទេសភាពប្រភេទណាដែលអ្នកចូលចិត្តអញ្ចឹងពាក្យ view ហ្នឹងទេសភាព What kind of view តើទេសភាពប្រភេទណា do you like ដែលអ្នកចូលចិត្ត Rye field គឺមានន័យថាវាលស្រែណា Rye ពាក្យ Rye ហ្នឹងស្រូវ field ហ្នឹងគឺវាលអញ្ចឹងវាលស្រូវគឺវាលស្រែហ្នឹងហើយ How often do you eat in restaurant How often តើញឹកញាប់ប៉ុណ្ណា do you eat ដែលអ្នកញ៉ាំ in restaurant នៅក្នុងភោជនីយដ្ឋាន Once time or two time a week One time ប្រែថាម្ដង or two times ឬក៏ពីរដង a week ក្នុងមួយសប្តាហ៍ Where do you play football Where do you play football តើអ្នកលេងបាល់ទាត់នឹងនៅកន្លែងណាអញ្ចឹងពាក្យ where នៅកន្លែងណា Where do you play football តើអ្នកលេងបាល់ទាត់នៅកន្លែងណា In the football field នៅក្នុងតារាងបាល់ទាត់អញ្ចឹងពាក្យ football field គឺមានន័យថាតារាងបាល់ទាត់ In the football field នៅក្នុងតារាងបាល់ទាត់អូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សង្ឃឹមថាបងប្អូនពេញចិត្តមេរៀនរបស់ខ្ញុំដែលទាក់ទងជាមួយនឹង daily activity សកម្មភាពប្រចាំថ្ងៃណាអញ្ចឹងបើសិនជាបងប្អូនមិនធ្លាប់បានចុច subscribe សូមជួយចុច subscribe ផងអូខេហើយនឹងរងចាំទស្សនាមេរៀនរបស់ខ្ញុំនៅវគ្គបន្តទៀតជូនពរលោកអ្នកមានសុខភាពល្អបាយបាយ